อนนั้นจะสนายบ้องเอ้ยจองจูบตรันตรายคลังนางชีวาบ้องเกณฑ์มันหลงคอยปึงอาราดวงจันทร์ไอกานึกดอลรูปสรีบ้องในที่นี้โอนในที่นู้รูปบ้องจองห้องเตยในกบายไทรรูปโอนในชายช้อมชายบ้องไพยกันดอจรในจัดในมันสักอนุสาวรีที่ได้กันล้อมบ้องนึ่งล้อมครบรูปสรงตรงតែថ្ងៃមុខតាពូយើងរួមសុខទុក្ខទៀតបានទេអូអូនខាងណាំចង់នៅក្បែរកាយអារម្មណ៍នៅឆ្ងាយខ្វល់ខ្វាយម្នាក់ឯងចង់ឃើញមុខស្រួនចង់ឮសំឡេងខ្លាចអ្នកផ្សេងគេឆក់យកអូនបងគេមិនលុងព្រោះនឹកដល់ស្រីបាត់ភ្នែកស្រមៃឃើញតែរូបស្ងួនកាយឆ្ងាយចិត្តនឹករងាញ័រខ្លួនយកជ្រើសញាសូនបងនឹករូបអូនណាកន្លងបងនឹងល្អគ្រប់រួមសុំទុំតទៅថ្ងៃមុខតាពូយើងរួមសុខទុំទៀតបានទេអូអូនថាណាំចង់នៅក្បែរកាយអារម្មណ៍នៅឆ្ងាយខ្វល់ខ្វាយម្នាក់ឯងចង់ឃើញមុខស្រួនចង់ឮសំឡេងខ្លាចអ្នកផ្សេងគេឆក់យកអូនបងគេមិនលុងព្រោះនឹកដល់ស្រីបាត់ភ្នែកស្រមៃឃើញតែរូបស្ងួនកាយឆ្ងាយចិត្តនឹករងាញ័រខ្លួនយកជ្រើសញាសូនបងនឹកនឹកអូនខាងណាំចង់នៅក្បែរកាយអារម្មណ៍នៅឆ្ងាយខ្វល់ខ្វាយម្នាក់ឯងមុខស្រួនចង់ឮសំឡេងខ្លាចអ្នកផ្សេងគេឆក់យកអូនបងគេមិនលុងព្រោះនឹកដល់ស្រីបាត់ភ្នែកស្រមៃឃើញតែរូបស្រួនកាយឆ្ងាយចិត្តនឹករងាញ័រខ្លួនយកជ្រើសញាសូនបងនឹករូបអូនណាអាចជួបចំណុចកាត់គ្នាតែខ្ញុំឈួតលីលាអំពុលខ្លួនឯងនៅសុខមិនចង់សុខយកដង្ហើមដាក់ក្នុងសែងឆ្លុំស្ទើវងវែងពីស្លាប់ដោយពីចិត្តគេដូចព្រីភ្លើងឲ្យតែយើងប៉ះឆក់ស្ទើលប់ទៅវិញមិនរំងាប់ការនឹកបារម្ភពីគេចង់ធ្វើជាស្រមោលដឹងតែថាមិនអាចទេនៅព្រឹងតោងទៀមគេដល់ពេលណាទៅព្រមខំអស់ចិត្តហើយឆែកហើយល្មមហើយដើរចេញជាយាមបំពេញក៏មិនអាចត្រូវចាំដល់ស្លាប់មើលទៅក៏ហាក់គ្មានផ្លូវ
ai tổ tua ba nơi chồng lai sau a tất kê mân a nất dương kê rù mân u xóm khăn kê mân mẹn dương mân nhẹ ní lai bảo bê lục sài ninh đón lột sài hát mây hai bọn đòi to tiệt có ọt tâm lầy thank you.